បាទរីករាយថ្ងៃសុក្រទី24ខែមេសាឆ្នាំ2026សម្រាប់មួយមួយដែលនៅបណ្ដាខេត្តផ្សេងផ្សេងៗហើយមានតម្រូវការចង់ប្រើប្រាស់ផលិតផលសេវាកម្មនៅខាងអង្គភាពបៃតងលោកអ្នកអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទឬក៏តាមរយៈ link Telegram ដែលខ្ញុំដាក់ជូននៅក្នុង caption នីមួយៗផងដែរ ហើយលើសពីនេះផងដែរសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការចង់មកសម្រួលម្ជុលជាស័ព្ទបុរាណចិនសម្រួលសរសៃជាមួយនឹងម៉ាស៊ីនកម្ដៅ terahertz ក៏ដូចជាឧបករណ៍ផ្សេងៗទៀតបាទលោកអ្នកសូមណាត់ជាមួយនឹងខ្ញុំបាទជាមុនដើម្បីអឺពុកម៉ែបានអញ្ជើញមកគឺអត់មានការរងចាំយូរគឺយើងមកដល់បានទទួលសេវាកម្មភ្លាមៗតែម្ដង បាទអរគុណសម្រាប់ការជឿជាក់និងការប្រើប្រាស់សេវាកម្មជាមួយនឹងលោកគ្រូបៃតងតាំងពីដើមរហូតមកដល់បច្ចុប្បន្ននេះចុងក្រោយនេះសូមជូនពរដល់លោកលោកស្រីដែលជាអតិថិជនបៃតងទាំងអស់ឲ្យជួបតែសេចក្តីសុខដែលចម្រើនហើយឆាប់ជាពីរោគាទាំងឡាយទាំងពួងគ្រប់គ្រប់គ្នាបាទសូមអរគុណ។ គិតដល់អាហារបំពន់សុខភាពសូមនឹកដល់សុខភាពពណ៌បៃតង។